بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ថ្ងៃ នេះ ខ្ញុំ បន្ត អំពី ជំពូក នយោ អំពី ការ ជម្រះ សម្អាត ដែល ថ្ងៃ នេះ លោក សូម លើក យក ហាឌីស 2 ដែល នប៊ី យើង មូហាម៉ាត់ សាឡាម បាន រំលឹក នៅ ក្នុង មាសអាឡាស តេតទុន នឹង ការ ជម្រះ សម្អាត យើង ដឹង ហើយ ថា ការ ជម្រះ សម្អាត កាល នេះ គឺ សំដៅ ទៅ លើ ការ របៀប របប នៃ ការ ដែល យើង អនុវត្ត នៅ ក្នុង ការ ជម្រះ សម្អាត ដូច ជា ក្នុង បន្ទប់ ទឹក អី ជា ដើម នេះ ថា តើ នប៊ី យើង បាន ណែ នាំ អ្វី ខ្លះ ហើយ យើង ឃើញ ថា ការ រំលឹក នេះ គឺ ជា ការ រំលឹក ជា ប្រចាំ ដោយ សារ we តែង តែ មាន កំហុស សម្រាប់ អ្នក ដែល មាន ជំនឿ ចំពោះ អល់ឡោះ ស៊ុបហានវ តាឡា ហើយ យើង ឃើញ ថា អ្វី ដែល នប៊ី លោក បាន រំលឹក នេះ គឺ រំលឹក បាន លម្អិត ណាស់ សូម្បី តែ លក្ខណៈ នៃ ការ ជម្រះ សម្អាត ដែល យើង ចាត់ ទុក ថា ជា តេតទុន នឹង ការ ជម្រះ សម្អាត នៅ ក្នុង បន្ទប់ ទឹក ឬ ក៏ របៀប ចាក់ ទឹក របៀប អី នេះ គឺ សូម្បី តែ ចំណុច ទាំង អស់ នេះ ក៏ នប៊ី យើង មូហាម៉ាត់ សាឡាម ក៏ បាន រំលឹក ប្រាប់ ផង ដែរ ចឹង នៅ ក្នុង ហាឌីស នេះ គឺ នាំ មក ដោយ អាប៊ី កតាដា حارث ابن ربعي الانصاري رضي الله عنه كل صحابه របស់ نبي យើង ម្នាក់ ឈ្មោះ حارث ابن ربعي គាត់ ថា ان النبي صلى الله عليه وسلم قال គាត់ ថា ពិត ប្រកប ណាស់ نبي صلى الله عليه وسلم លោក បាន មាន ប្រសាស ណែ នាំ មួយ ថា لا يمسكن احدكم ذكره بيمينه وهو يبول ولا يتمسح من الخلاء بيمينه ولا يتنفس في الإناء هذه مين بنجاء نكون كتاب بخاري كتاب مسلم كتاب هاي نن منا كتاب سنن مو جمنون تيت هاي جي هذه دا صحيح تم ترى دا جيك آي يوم يوم آن وان نبي ما مين برسح تا منا نا كتاب نكون جمنون بوان نيا بيلا قد بنتو بانغو نا គឺកុំឲ្យយកដៃស្ដាំរបស់គាត់ទៅកាន់ផ្ទាល់ជាមួយនឹងកេះខ្មាស់របស់គាត់កុំឲ្យយកដៃស្ដាំនេះកាន់ផ្ទាល់វ៉ហួយ៉ាប៊ូលក្នុងពេលដែលគាត់បន្ទោបងបាត់ជើងតូចអញ្ចឹងសូម្បីតែចំណុចនេះក៏នប៊ីបានណែនាំសាហាបថាដៃស្ដាំនេះគឺជាដៃដែលគេថាសាសនាឥស្លាមបានលើកតម្កើងផ្នែកខាងស្ដាំអញ្ចឹងបើសិនជាដៃស្ដាំសម្រាប់កាន់ទឹកចាក់សម្អាតលៀងហើយដៃឆ្វេងទេដែលជាអ្នកដែលដៃត្រូវកាន់ផ្ទាល់ហើយនឹងលៀងផ្ទាល់ជាចំណុចនេះប្រសិនបើយើងអនុវត្តតាមសុណាហ៍នប៊ីបានយើងមកប៉ះឡើមួយទៀតក្នុងពេលដែលយើងបន្ទោបងក៏យើងអាចទាញយកប៉ះឡើពីអវ័យដែលច្បាប់បានកំណត់ឲ្យដែរអញ្ចឹងលិនជឿជាក់ថាអវ័យដែលនប៊ីបានណែនាំនេះមិនមែនមានន័យថាយើងធ្វើផ្ទុយទេប៉ុន្តែនេះជាផុសតាងសម្រាប់តវ៉ាមីបងប្អូនថាហេតុអីបានជាអ៊ីស្លាមប្រើឲ្យកាន់ទឹកដៃស្ដាំហើយសម្រាប់ការចាក់លាងសម្អាតពេលបន្ទោបងដោយមិនអនុញ្ញាតឲ្យយកដៃស្ដាំនេះទៅកាន់ផ្ទាល់ជាមួយនឹងឬក៏ទៅលាងផ្ទាល់ជាមួយនឹងកេះខ្មាស់របស់ខ្លួនទេនេះជាចំណុចយោងមានន័យថាសាសនាឥស្លាមធ្វើអ្វីមួយមួយឬក៏អនុវត្តទៅលើប្រការណាមួយគឺស្ដែងតែមានការណែនាំពីរ៉ាស៊ូលុលឡោះអ៊ីសសឡាមដែលជាលក្ខណៈច្បាប់ឬក៏បន្ទូលរបស់អល់ឡោះស៊ុបហានតាឡាជាមូលដ្ឋានដែលយើងយកមកអនុវត្តច្បាប់ជាងកន្លែងនេះប្រសិនបើយើងធ្វើផ្ទុយពីនេះមានន័យថាយើងចូលប្រការមួយដែលទុសាខុសពីអ្វីដែលនប៊ីបានណែនាំហើយនប៊ីបានបន្តថាវ៉ាឡាយ៉ាមាសាវ៉ាឡាយ៉ាតាមាសាមីនលខឡៃប៊ីយ៉ាមីនីហីហើយសូមកុំអោយប៉ះនៅក្នុងបន្ទប់ទឹកហ្នឹងគឺប៉ះទៅលើចង់និយាយមិញណាមិញនិយាយចំថាបើសិនបន្ទោបងតូចបាត់ជើងតូចសូមកុំឲ្យដៃស្ដាំនេះជាដៃដែលទៅកាន់ផ្ទាល់ហើយប្រការផ្សេងផ្សេងតើទៅនឹងការសម្អាតការលាងផ្ទាល់នេះក៏កុំប្រើដៃស្ដាំឲ្យសោះគេយើងប្រើដៃឆ្វេងដល់អើយើងប្រើដៃស្ដាំដើម្បីចាក់ទឹកសម្អាតតែដៃឆ្វេងជាអ្នកដែលអនុវត្តផ្ទាល់មានន័យថាជាអ្នកដែលសម្អាតផ្ទាល់តែម្ដងដូចអ្វីដែលជាទម្លាប់របស់អ្នកមូស្លីមគ្រប់គ្រងតែងតែធ្វើអញ្ចឹងនៅវិបានណែនាំគឺជាលក្ខណៈមួយដែលដើម្បីតម្រូវថាកុំអោយអ្នកមូស្លីមនេះគឺមានកំហុសសូម្បីតែនៅក្នុងបន្ទប់ទឹកក៏កុំអោយមានកំហុសនៅអ្វីដែលអ៊ីស្លាមមិនចង់បានវ៉ាឡាយតាណាហ្វាសហ្វីលអ៊ីណៃ
Nabi ban nai nom chomnoch muoy tiet tha wala yatana fasilina គឺអ្នកទាំងអស់គ្នាឬក៏បុគ្គលម្នាក់ម្នាក់មិនត្រូវដកដង្ហើមណាក្នុងកែវទឹកដែលយើងហូបទេឃើញទេសូម្បីតែប៉ុណ្្នឹងក៏នប៊ីណែនាំដែរអញ្ចឹងនិយាយថាពេលដែលយើងហូបទឹកនេះសុណាស់របស់នប៊ីយើងហូបផឹកហើយយើងក៏បានដកដង្ហើមបើយើងចង់ដកដង្ហើមយើងដកកែវចេញចេញពីមាត់ហើយចេញមានដកដង្ហើមឬក៏យើងបញ្ចេញខ្យល់ពីច្រមុះយើងមកជៀសវាងការដកដង្ហើមឬក៏បញ្ចេញបញ្ចូលខ្យល់ដង្ហើមនេះក្នុងពេលដែលកែវទឹកនោះនៅក្នុងមាត់ព្រោះកាលណាវាចេញទៅវាអាចចេញពីធម្មតាខ្យល់ចេញពីច្រមុះអាចជាមេរោគឬក៏អាចជាអ្វីវាចូលទៅក្នុងទឹកនឹងដល់តែយើងហូបទឹកនឹងមកវិញមកវាជាមូលហេតុដែលយើងហូបមេរោគចូលក្នុងខ្លួននឹងឯងជាយើងមើលចំណុចប៉ុណ្្នឹងក៏ដោយក៏សាសនាអ៊ីស្លាមណែនាំបរិស័ទរបស់ខ្លួនកុំឲ្យយកចិត្តទុកដាក់ផងដែរអញ្ចឹងសុណាស់របស់នប៊ីអាចមានហេតុខ្លះនប៊ីថាហូបមួយកែវនេះយើងអាចហូបពីរដងអមតែយើងលើកមកសូត្រប៊ីស្មិលឡាហើយយើងហូបទៅផើចិត្តដកដង្ហើមយើងដកទៅចេញម្ដងទៀតដាក់ចូលម្ដងទៀតហូបមកអស់ទៅឬក៏3ដងពីរដងឬក៏3ដងមានតែមួយកែវដែលយើងហូបណាម្ដងឬក៏2ដងឬក៏3ដងមានសុណាស់របស់នប៊ីបានណែនាំដូចនេះឯងចឹងយើងលិនជឿជាក់ថាតវ៉ាក់ធ្លាប់បានលិនធ្លាប់លឺពីមេតបងប្អូនដែលនិយាយថាពេលដែលហត់ខ្លាំងចាស់ចាស់គាត់ប្រើភាសាមួយថាទឹកបើដួសមកផ្ទិលឲ្យដាក់អង្កាមចូលចាំផឹកមូលហេតុអីព្រោះមនុស្សកាលណាហត់ខ្លាំងពេកចេះតែលើកមកទំហឹងណាមកអស់ចិត្តណាជួនកាលវាទៅជាឆ្លាក់ទឹកស្លាប់ក៏មានដែរអញ្ចឹងយើងមើលទៅចំណុចដែលគាត់និយាយថាជាទម្លាប់ឯងដែលថាអ្នកចាស់ចាស់ខ្លះគាត់ថាមើលបើហត់ពេកពេលដែលចង់ផឹកទឹកឲ្យដាក់អង្កាមចូលបន្តិចទៅដើម្បីកុំឲ្យមនុស្សនឹងប្រញាប់លេបអញ្ចឹងវាជាសុណាស់មួយដែលនប៊ីមិនតែកតោរឿងកាមទេតែកតោនប៊ីថាហូបមកកែវនឹង3ដងឬក៏2ដងដាក់ផឹកចូលក្នុងមាត់មកល្មម3 4កកហើយកុំប្រញាប់ពីដកចេញចិនដកដង្ហើមហើយចំណាក់ចូលវិញនេះជារូបភាពសុណាស់របស់នប៊ីពុនជានេះដើម្បីអីដើម្បីជៀសវាងជួការយើងហូបប្រញាប់ពេកដោយភាសាមួយដែលឆ្លាក់ទឹកណាឆ្លាក់ទឹកគឺចូលលំពងខ្យល់យ៉ាប់ធ្ងន់ហ្មងអញ្ចឹងយើងមើលពេលខ្លះយើងឃើញហ្នឹងក៏តែប៉ុណ្្នឹងក៏ចាំបង្រៀនដែរមែនទេប៉ុណ្្នឹងបង្រៀនដែរបើសិនជាយើងមិនយកចិត្តទៅដាក់ចំណុចហ្នឹងទេវាអាចប៉ះពាល់រហូតដល់ពេលខ្លះដល់ជីវិតក៏មានដែរព្រោះពេលខ្លះកាលណាប្រញាប់ពេកទៅអីធម្មតាកាលណាកាន់តែហត់កាន់តែស្រេកលើកអ្នកខ្លះលេងមកផ្ទិលមកដង្ហើមអស់ក៏មានឃើញទេក៏អស់ក៏មានដែរអញ្ចឹងមានន័យថាកន្លែងនេះក៏បង្ហាញប្រាប់យើងថាសូមកុំប្រញាប់ប្រញាល់ពេកទី2ដកដង្កុំដកដង្ហើមនៅក្នុងការហូបទឹកហើយទី3គឺកែវមួយបើសិនជាអាចហូបយកល្អគឺ2ដងឬក៏3ដងចាំឲ្យអស់មួយកែវនេះជាតាមសុណាស់របស់នប៊ីអញ្ចឹងមានន័យថាការប្រញាប់ប្រញាល់វាអាចប្រឈមនឹងគ្រោះថ្នាក់ក៏ថាបានដែរចំណុចនេះប៉ុន្តែបើសិនជាមេតោសួរថាទេឥឡូវអត់ទេមិនបាន2ឬក៏3ដងទេស្រេកពេកដាក់តែម្ដងអស់ហ្មងក៏បានដែរមិនធ្លាក់ដល់ទុសាធ្ងន់ទេក៏ប៉ុន្តែវាផ្ទុយពីសុណាស់របស់នប៊ីយើងមូហាម៉ាត់សាឡាមកាលណាវាផ្ទុយពីសុណាស់របស់នប៊ីផ្ទុយពីទម្លាប់របស់នប៊ីលោកធ្វើវាអាចនឹងប្រឈមហ៎វាអាចនឹងប្រឈមហ៎ព្រោះកាលណាយើងធ្វើតាមនប៊ីលោកមួយកែវយើងហូបម្ដងដកចេញវិញដកដង្ហើមហើយចាំដាក់ម្ដងទៀតឬក៏3ដងមានន័យថាសូម្បីតែរូបភាពដែលយើងមើលឃើញថាជាសុជីវធម៌មួយល្អសូម្បីតែការហូបចុកក៏អ៊ីស្លាមណែនាំឲ្យឃើញថាសុជីវមួយល្អដែរវាខុសពីអ្នកដែលលើកម្ដងដាច់ធម្មតាកាលណាលើកម្ដងដាច់វាមិនមែនជាខុសអីធ្ងន់ទេក៏ប៉ុន្តែយើងមើលទៅរូបភាពបើអ្នកដតីមើលមកថាងដូចជាក្លៀនពេកហើយពេកប៉ុន្តែវាទៅជាទម្លាប់មួយវិញអត់ល្អវិញឃើញទេអញ្ចឹងមានន័យថាអ្វីដែលច្បាប់បានណែនាំនេះគឺចង់បង្ហាញប្រាប់ថាវាជារឿងមួយដែលទាមទារឲ្យអ្នកអ៊ីស្លាមនោះគឺយកចិត្តទុកដាក់ចំពោះបញ្ហានេះជៀសវាងការដែលយើងធ្វើទៅទី1គ្រោះថ្នាក់ទី2មិនសមនឹងអ្វីដែលរូបភាពដែលក្រឡេកមើលយើងមើលនៅក្នុងហាឌីសនេះដដែលនៃទី1ដែលនប៊ីថាហាមប៉ះពាល់គេខ្មាស់ដោយដៃស្ដាំនេះនៅក្នុងហាឌីសមួយមានបញ្ជាក់ប្រាប់ថាសាហាបម្នាក់ក៏សួរថាយ៉ារ៉ាស៊ូលឡោះប្រសិនមកលិនប៉ះគេខ្មាស់របស់លិនតើវានាំឲ្យខូចទឹកសម្ភារយ៉ាងណាឬក៏អត់ពាក់ព័ន្ធនឹងប្រការនេះនប៊ីថានោះក៏ជាគេហៅថាជាអវយវៈម្ដុំសាច់ម្ដុំរបស់អ្នកឯងដែរហើយមានហាឌីសមួយទៀតថាអ្នកណាហើយដែលប៉ះគេខ្មាស់គឺត្រូវតែយកទឹកសម្ភារយ៉ាងដោយដែលយើងបានរំលឹកក្នុងហាឌីសខាងដើមមកហើយអញ្ចឹងក្នុងចំណុចនេះចង់បង្ហាញប្រាប់ថាពាក្យថានប៊ីថានោះជាសាច់ម្ដុំរបស់អ្នកឯងដែរអូឡាម៉ាខ្លះក៏បកស្រាយថាប្រសិនបើការប៉ះនេះដោយអចេតនាអមថាវាដៃវាអីទៅវាប៉ះអញ្ចឹងណាពេលដែលយើងយកទៅសម្ភារយ៉ាងហើយនេះ
อันนั้นก่อนโคยตีอันนั้นยังจองยังแต่ปะตอนหนึ่งพวกมาเรียมไหนเนี่ยบาดไหนนี่ใต้บริษัทหยิบปะหนึ่งขนองปะหนึ่งไอ้อย่างนั้นเกิดกระตีใต้บริษัทปะหนึ่งเรียมไหนนี่ให้เอาเมียนตุ่มรอบตีให้ปะดอกไอเจตนะคือโจลขนองหันเตะรบบอลในบีเดธาวีก็เจียวแวะอยู่แวะมุ้ยรบบอลในไอได้จังเมียนเดธากลายหนึ่งกลายเซ็งก็เจียวแวะอยู่แวะจังเบอร์กลายเซ็งอัดโคยอันนั้นก่อนโคยได้ในขนองในท้าปะดอกไอเจตนะบันไดบันสันจะปะโดยเจตนาคือโจลขนมหันเตมวยเทียดในเยธาในนาหายได้ปะเกยขมาหลบกอดคือวายบตรอยตายยกตึกสมบัติยามในขนมหันเตนี้ก็บางฮันปราบยืนตัวอันนี้ชราจุ่มน้อยจุ่มวิ่งปัญหาในท่านอภิฮามพิธาฮามกับออยโฮบตึกโดยดอกต่างหามในขนมดูสุตกาฮามนี่ก็ฮามหารัมหรือก็ฮามเมียนในท่านเบอร์เทอร์มันหล่ออุลมาคลักกอดบะบอสไลทากาได้นบีฮามกันเลยนี่คือมันทะเลดอลปากกาฮารามตีก็ปัจจัยแบบตัวปีสุนนะเราบอกนบียืนมุฮัมมัดอุนสุสลามได้โลกที่ตมหลับเพื่อคือหายพร้อมต้องบ่งเรียนหน่อยเพื่อตามโลกที่ตัวใบจีบมันดอลกุมรัตฮารามก็ปัจจัยวิจิกุมรัตมุ้ยได้จะบับจัดตุกธาเบอร์เนนาบ่งเปลี่ยนเนนุบ่งเปลี่ยนแต่เลื้อกาเพื่อไอ้เมื่อกุมรู้ดอลอ๋อเราบอกเราสุลสลามหายจังมันก็ใบตีตัวใบประยับยานากระดอยส้มเรศาสุนนะรบบอนบีเตะตัวนุปัญหาการผักตึกจิกการมวยประสาจิกการมวยประสาผู้ดำใบไอ้ดำใบยืนบานเนื้อไว้ได้จีเนียมัดพี่อัลลอฮ์จิมจ้าได้สาตามระยะการอ่านวัดตัวหรือก็อ่านวัดไอ้โดยเอาไว้ได้นบีมุฮัมมัดสุสลามบานบานนายน้อมเนื้อขนมกาหอบตึกนี่ไอ